ឡូវខ្ញុំដូរចានថ្មីឲ្យដាក់ចានថ្លាម្ដងមើលអ្នកគ្នានេះអេខប់សេរីតែម្ដងណាគ្នាសាច់គោអាអាចបានជាក់ជាក់មកអេមថ្ងៃនេះ បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានវីដេអូធ្វើម្ហូបមួយមុខទៀតហើយបាទតាក់ទងជាមួយនឹង ឃ្លាសាច់គោ ហើយចាប់ផ្ដើមដំបូងខ្ញុំមានសាច់គោទិញពីផ្សារ5000ណាអ្នកទាំងអស់គ្នាហើយបន្ទាប់មកខ្ញុំមានជាមួយនឹងខ្ទឹមសយើងយកមកហាន់ចិញ្ច្រាំវាឲ្យម៉ត់បន្តិចមកអ្នកទាំងអស់គ្នាហើយបន្ទាប់មកទៀតខ្ញុំមានខ្ទឹមក្រហម ដាក់តែមួយផ្លែទេអ្នកនរគ្នាទិញពីគេអស់500ដាក់តែមួយផ្លែទេអ្នកនរគ្នាបានពីរដុំដាក់តែមួយផ្លែទេខ្ទឹមក្រហមគឺសម្រាប់លើអ្នកនរគ្នាចង់ចិត្តទេគឺខ្ញុំហាន់វាជាជំរាកជំរាកបែបនេះដល់ពេលខ្ញុំយើងយកទៅច្បាច់ជាមួយសាច់គោទៅធ្វើឲ្យវារលាយល្អជាមួយនឹងសាច់គោចូលជាតិអញ្ចឹងណាហើយបន្ទាប់មកទៀតខ្ញុំមានស្លឹកគ្រៃបាទសម្រាប់ស្លឹកគ្រៃរបស់ខ្ញុំ ហាន់វាឲ្យស្ដើងស្ដើងមកបាទស្លឹកគ្រៃគឺអឺអត់បានទិញគេទេនៅគៀនផ្ទះមានស្រាប់យើងយកស្លឹកគ្រៃកាត់ស្លឹកគ្រៃខ្លួនឯងមកអ្នកនរគ្នាចំណាយតិចចំណេញបានច្រើន នេះមានគល់ស្លឹកគ្រៃខ្ទឹមក្រហមហើយខ្ទឹមសរបស់ខ្ញុំខ្ញុំមានសណ្តែកបណ្ដោះសណ្តែកគួរជីសពបុករបស់យើងណាអ្នកគ្នាហើយខ្ទឹមក្រហមក្នុងនេះក៏មានដែរហើយដែកដីនេះដែកដីដែកដីហើយអ្វីដែលមិនខ្វះនោះបាទសាច់គោតិចតួចបាទ4 5000អីមើលធ្វើមួយចានបានហើយអ្នកគ្នា បាទមុននេះមិញខ្ញុំភ្លេចដាក់ទេឥឡូវដាក់ទេ5 1គ្រាប់ដែរលីម្ទេស5 1គ្រាប់ បាទអ្នកនរគ្នាសម្រាប់សាច់គោរបស់ខ្ញុំខ្ញុំអត់ចូលចិត្តណែណែនេះទេអត់ចូលចិត្តសាច់គោឆាអ្នកនរគ្នាខ្ញុំសាច់គោខ្ញុំស្រស់វាឆ្អិនណាស្រស់វាឆ្អិនសាច់គោព្រោះថាអត់ចូលចិត្តអត់ស្រស់សពអត់ចូលចិត្តឆាទេនេះណាឆ្អិនណែអ្នកនរគ្នាឆ្អិនណែឆ្អិនណែបានយកបានចិត្តផ្លេចស្អីគេផ្លេចក្រូចឆ្មាហើយរបស់ទាំងអស់នេះអ្នកនរគ្នាសាររបស់ធម្មជាតិយើងនៅគៀនគៀនផ្ទះអ្នកនរគ្នារបស់យើងរកបានចំណាយលុយទិញសាច់គោតែ5000មកធ្វើបានអ្នកនរគ្នា បាទឥឡូវនេះខ្ញុំមកដាក់គ្រឿងនេះអស់គ្នានេះរ៉ូឌីរ៉ូឌីបន្តិចមកសាស៊ុបហើយលូតអំបិលបន្តិចបាទហើយតិចទៀតយើងដាក់ស្ករដាក់ស្ករខ្ញុំច្បាច់ក្រូចឆ្មាតិចសិនអ្នកគ្នាក្រូចឆ្មាពីរផ្លែតែច្បាច់សាក់មើលមួយសិន បាទរំលើកបន្តិចអ្នកនរគ្នានៅជុំវិញផ្ទះបាទលើតែសំឡេងមិនល្ងាវបាទដោយសារតែខ្ញុំចិញ្ចឹមមិនមានមិនសាច់គ្រប់ប្រភេទអ្នកនរគ្នាចង់បានអាចកំងបានបាទហើយមកដល់វគ្គនេះដែរបាទយើងចាប់ផ្ដើមដាក់គ្រឿងមកយើងចូលតែម្ដងបាទមានអឺផ្លែដែលយើងខ្ញុំរៀបរាប់ពីមុនមិញហ្នឹងដាក់ចូលគ្នាតែទាំងអស់មកហើយគ្រឿងដែលយើងបានប្រឡាក់រួចហើយយើងដាក់ទៅជីសពមុខដាក់តែសណ្តែកដីសណ្តែកបណ្ដោះ សណ្តែកគួរយើងនេះអ្នកគ្នាដាក់ចូលគ្នាមកជ្រុំវាច្បាច់ចូលឆ្មាមកស្អាតមកភ្លក់មើលមកយើងនិយាយទៅធ្វើម្ហូបម្ហូបខ្លួនឯងយើងពេញចិត្តមិនយើងដាក់អញ្ចឹងទៅរសជាតិជូរអែមហឹរសម្រាប់តែយើងចង់ដាក់អញ្ចឹងហើយសម្រាប់វីដេអូនេះដែរក៏សូមអ្នកនរគ្នាជួយចុចក្នុង channel YouTube ជួយចុច Subscribe channel ម្នាក់មួយម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខាងខ្ញុំជាអ្នក ចូលចិត្តធ្វើម្ហូបនៅផ្ទះធម្មតាធម្មតាចាយតិចម្ហូបអាចញ៉ាំបានហ្នឹងហើយអ្នកនរគ្នាមានតែប៉ុណ្្នឹងទេហើយសម្រាប់សាច់ឃ្លែមួយចាននេះក៏ខ្ញុំធ្វើឲ្យដែរហើយជួបគ្នានៅក្នុងវីដេអូថ្មីទៀតអ្នកនរគ្នា ដាច់ដីណាអត់ដាក់ដាច់ដីមកម្ហូបខ្លួនឯងញ៉ាំពេលថ្ងៃត្រង់អេមអេមអេមខប់សេរីតែម្ដងអូជួយរកនេះនេះឃ្លាសាច់គោដល់គ្នាពេល ភាសាទៀតខែភ្លៀងខ្លាំងណាស់ឬក៏ខែសម្រក់ពេលយើងមានកំពឹសអាកំពឹសទូចៗលោតផ្លោតផ្លោតអានោះភ្លាកំពឹសឆាវអូចាំមើលរសជាតិដល់កតែម្ដងបានភ្លាកំពឹសឆាវមកជាតិចំយ៉ាផ្លក់មើលទីមកអ្នកនេះសាអឺជាតិចំយ៉ាជូបាទមុននេះវារាំងស្ទើចានអ្នកគ្នាឥឡូវខ្ញុំដូរចានថ្មីឲ្យដាក់ចានថ្លាម្ដងមើលអ្នកគ្នានេះអេខប់សេរីតែម្ដងណាភ្លាសាច់គោអាចបានជាក់ជាក់មកអេមថ្ងៃនេះម្នាក់នេះផងថ្ងៃនេះសិចបានវិជាជាក់ជាក់មកខប់សេរី។